ដាក់ត្នោចចុះអញ្ជើញវ៉ាន់ចូលក្នុងចុះអូយវ៉ាយលឹកសាហាវអើយនេះអានឹងគេហៅថាលក្ខណៈគ្របភ្លើងនេះភ្លៀងអីកន្លែងនេះកន្លែងយើងគ្របកុំឲ្យភ្លៀងចូលអូមុតបកគេមែនណាចុះនេះមុតមុតអានេះក៏មុតដែរមុតទាំងអស់សំលៀងហើយយកគេមកធ្វើយ៉េងដៅវិញអត់មានហាន់ទៅនោះហ្នឹងណាមកចាំហូបអានខ្លួនឯងមកទេអរិយសុំដែរខ្ញុំនោះរកសាច់បានហ្នឹងម៉ោង 2:20 នៅរសៀលនៅឡើយទេគ្នាខ្ញុំទៅអស់ខ្ញុំទៅតាមក្រោយចាស់ហីផ្លិចអីម៉ូតូនេះ smart key នឹង smart key ហ្មងបងនេះជួយតខ្សែវាអត់មានសោច្បាស់លឿនទេតូនបានជួសជុលសោអញ្ចឹងតខ្សែហ្នឹងសិនទេឆេះរ៉ែនមកស្លាដាច់វងគេទៅមុនអស់តាមក្រោយគេចង់គេទិញអីខ្លោនៅគេទៅមុនហ៎ចង់ព្រះគេទិញរួចអស់ហើយលឿនអីនៅតែឡាប់ជេហ៎អញ្ចឹងហ៎អីឡាប់ជេប្របាក់អីលំថាឡាប់ជេប្រហែលជាគួរអីហ៎គេទៅអញ្ចឹងទិញគ្រឿងទិញអីទៅមុនហ៎អូផ្សិតរីកអស់ក៏មិនទិញផ្សិតទៅនេះអត់អីទេព្រឹកមិញទៅមានរីកណាយកមកអញ្ចឹងអញ្ចឹងយកធ្វើទឹកទឹកស្អីគេទឹកសោះ mushroom cream sauce pepper ថែម pepper អេខ្ញុំសង្ស័យអត់មានប៊ឺគាត់មានយកប៊ឺទៅមែនអត់ទេប៊ឺហ្នឹងគឺអត់ទៅទេគាត់មិនដែរគាត់ខ្លាចគាត់នេះប៉ាអត់មានទេទិញទៅខ្ញុំនឹងទិញទៅទិញមួយទៅអីផ្សេងអត់ស្វាអូទឹកដោះគោឆៅទៀតពីមុខនឹងអត់អីតែពីមុខនឹងបានតែខាងនោះគេមានយកខ្ទឹមក្រហមខ្ទឹមសទៅដែរហ្នឹងអឺខ្ទឹមសមកតនឹងនំពីអឺចោចោខ្ទឹមបារាំង
អូប៉ែទៅប្រងទៅសុបជើងហីម៉ែគូលក្រៃហើយបន្ទាប់នេះមកគិតលុយខ្ញុំបន្តិចខ្ញុំយកទៅនេះមកមុខខ្ញុំទៅចាយតិចបានហើយមិនចាយច្រើនចូលមើលម្ទេសឡើងអែមតិចខ្ចីអត់អីអត់អីទេអត់យកទេនេះមកមានអូខ្លាំងផ្លិចយកមាសយកអីមកដូរមាសអីហឹមវល់តិចពេញតិចអីមាសអានេះ1500អានោះបើបើបើមួយដោះគោបើ2000ឯ2500អត់ដឹងទេអូណា2000ដល់2500បើ2500 5000 ដាក់ជីខ្មៅបងបាទបាទមានថងធំនេះ1501ខ្ញុំយកទុកដាក់នេះខ្ញុំយក iPad ទៅក៏លោកមានសេវា live stream live ឲ្យបងប្អូនមើលអត់មានអើភ្លៀងផងនេះក៏បានដែរបានបាយបាយទៅដែរបងម៉េចវល់វល់ខ្លាំងវល់ខ្លាំងមកចុំមិនណាកន្លែងដាក់អូវត្តណាបាត់ហើយណាទេទេទៅទៅទៅត្រាក់ប្រពូលបាទទៅដុតគោហូបទៅគណៈបពូលគណៈបពូលបាទអត់ទៅរੂរੂអត់ទេហូររੂរੂទៀតពេលមកកែវដាក់ស្គរដាក់តែទឹកដោះគោស្រស់មិនយកនេះក្រឹមទៅលេងផ្លែបាទណានេះក្រឹមអូនេះនេះក្រឹមនេះទេទៅលេងផ្លែណាបើអត់ចេះណែនោះអត់ចេះសំដែងចេះសំដែងចេះតែលើកស្អីគេនោះចេះតែកាន់ចេះតែកាត់ចេះតែបិយាណែអឺលុយ2500ហ៎ដល់ប៉ុណ្ណោះអត់គ្រប់ទេស្កែនស្កែនណា
អស្កែនក៏ស្កែនណាប្របាទគេឃើញដាក់ស្គរណាអរេតែទីនេះនឹងឆ្ងាញ់មែនអើយអញ្ចឹងបានមកសាកឬសូលឆ្ងាញ់ឆ្ងាញ់ហ្នឹងហើយខ្ជិលឆុងកាហ្វេខ្លួនឯងហ៎ណាចូលអូរីហ្នឹងហ៎បាទ AC គឺ AC AC អត់អូរីហ៎អត់ AC C AC ចំ AC អំរិតអូរីមានមកគ្រប់ឯណាមិនបើនហ៎រំអូខ្ញុំខ្វះមកពើងហ្នឹងគ្រប់មមទឹករាល់បាទប៉ណែងប៉ណែងនឹកទិញអីទៀតអត់ឃើញអត់ពើមើលសិនអីហេអូចង់ឲ្យភ្លក់មើលសិនណាបាទអត់ឆ្ងាញ់មិនឆ្ងាញ់មិនយកលុយមិននឹងបើកចាក់រុកវិញទេផងយកចាក់ឲ្យបើកចាក់រុកឲ្យបើកចាក់រុកឲ្យបើកទៀតចម្លែកឲ្យអ្នកចុងកាហ្វេភាសាចម្លែកចម្លែកម៉ាក់ទីក្រែងមកអីណាដាក់ទៅណាបងអូឆ្ងាញ់មុំអត់ដាក់អត់ទៅមិនដាក់ឯងទៅចេះស៊ីដល់កោតចាកោតញ៉ាំញ៉ាំអែមមែនដែរធ្វើកន្លែងនេះឆ្ងាញ់មែនដែរប្រែនបាក់ភ្លើងនឹងខាយទៅចូលទៅបាក់ទៀតនេះអត់ទេ
្រកហើយតាចាប់បានបងយើងលឺជាភ្លេមិញជាភ្លេខាងតានីគេចូលផ្ទះនិយាយរួមអ្នកភូមិខ្ញុំគ្មានមុខពីណាថាមិនជាពាក់គេរឿងធនាគាររឿងកម្ចីតិចតួចតូចធំអីទៅចង់ភូមិផ្លូវសិនតុងអាំងយ៉ាងនេះដល់ថ្ងៃណាគេធ្វើផ្លូវតែផ្លូវនេះស្រួលជាងទៅខេត្តតែប្រមាណប្រហែលជាបើរាប់ទៅតែ70គីឡូយ៉ាងជាងតែ1ម៉ោងជាង1ម៉ោងកន្លះដល់រត់តាមនេះសបោអ្នកឆ្លងកាត់ណាអ្នកដុកត្រីដុកអីទៅលក់នៅគេយកពីទីរំខែកមកលក់នៅផ្សារសំរេងតែយ៉ាងអីផ្លូវពិបាកក៏នៅគេជិះដែរអត់ទៅនិយាយច្រើនបងប្អូនខ្លាចគេថាអេអានេះនិយាយជិះម៉ូតូតឯងនិយាយតឯងនិយាយរឿងអីតាមពិតខ្ញុំមានកាមេរ៉ាដាក់ត្រង់ពេលនិយាយគេថាយើងនិយាយស្អីឯងតឯង
ចុំយ៉ាមានតុកទៀតបងឃើញតបោខ្ញុំនេះខ្ញុំថាគិតហ៊ានគិតមានពីណាហ៊ានយកទេចេះតុកទៅប្រហែលថ្ងៃឯតថ្ងៃនោះមកប្រាក់តំបោបានស្បូវវិញអែមនេះប៉ាទិញណាណូក្រមែនតាបាទនោះទៅម្ដុំផ្លូវអាខាងជើងផ្លូវប៉ាអត់ទេខាងក្រោយនេះទេនៅខាងក្រោយទេបាទម្ដុំហួស្រែកន្លែងដីនេះដីណាដីយវួយដីតាមានហួស្រែហ្នឹងទៅមានផ្លូវកាច់ស្ដាំជិះតាមហ្នឹងឯងឡើយដីខ្ញុំលក់គេមុនណាដីមេនអូមួយដីមេលក់បាទមានអូតាមិនស្មានថាគេទៅមុនគេយកទៅមុនគេចូលមិនសួរគំអីទៅបាត់អូមែនតាអឺអត់ដឹងដែរចាំមើលគេអ្នកមុនគេធ្វើម៉េចគេទៅតាមនេះទៅគេតងថនតងថនចាប់បាត់ហើយខ្ញុំថតតាំងវាចេញវាទៀមមកទូចាប់ថតតែចាប់លេមិនហើយអាក់ដូនទៅឲ្យថតហើយអូទៅលេងអាថតថតគេចោះនេះចង់ធំជាងកូនផ្ទះនេះងំទៀតអើយបាក់អែមនេះបាទពូនថ្មីថ្មីនៅបាទមានអីលាក់ទៅនោះតិចដាក់ខ្លាញ់ដាក់បាទក្រែមួយទៅមានកន្លែងណាំបាយមិនបាច់ចាំក្រែក៏បាននេះនេះចុះថតទឹកជ្រោះឲ្យគេមើលបន្តិចចុំឡើងស្លាស់ណោះទីកៅបលាយបៃចានទំលាប់ពួកខ្ញុំហៅទឹកហូររូនេះមានអូនេះបែរនេះអាចចងរឹងដេកលេងបាននេះត្រជាក់ស្រាប់ហ្នឹងនេះតាំងនោះស្អីឡើងសាប់តែគាត់ណាល្អបន្តិចវាហូរចេញពីផ្លូវបើបិទអាផ្លូវនោះពីរុំកន្លែងនេះបើកាត់ថ្មកស៊ូទឹកនឹងស្អាតហ្មងទឹកនឹងថ្លាមានតែម្ខាងនេះឡើងថ្លាតាមមួយជាងអក់មួយជាងអានេះទឹកហូរពីបលាយអមនេះរកក្បាលអូបអមផ្លូវវាអត់មានទឹកល្អទេតែនោះមកពីលូវាដីអត់ទឹកហូរពីផ្លូវមកចូលវាល្អលងនេះដឹងអស់ខ្មោចប្រមាទេទេជំនាន់នោះគេយកវាយចោលនេះចូលកម្មអ
ង់នេះគឺខ្ញុំថ្ងៃនោះមកជាមួយមិត្តភ័ក្តិថាថតឲ្យបងប្អូនមើលដែរគាត់ថាមានបានថតណាវារញ៉េរញ៉ៃពេកក៏ជឿថតខ្ញុំដាក់ដំបូលកន្លែងអាកៃគេក៏ណែតុកគេអង្គុយហ៎នៅសក់ដែរឃើញអ៊ំស្រីនឹងក្មេងៗអង្គុយមិញអីក្មេងម៉ាស់នេះអត់ដឹងណាខ្ញុំប្រាក់នឹងឯងប្រាក់ទុកចោលប្រហែលថ្ងៃតាំងពីថ្ងៃទីប្រហែលខ្ញុំវិញវត្តដែរតាំងថ្ងៃសៅឥឡូវវាចូលថ្ងៃពោះថ្ងៃនេះអមថ្ងៃពុធថ្ងៃនេះហើយប្រហែលថ្ងៃហ៎មកថាអត់មានអាហារថ្ងៃតនេះបាយថ្ងៃត្រង់តាអើខ្ជិលហូបបាយនៅផ្ទះខ្ញុំមិនពាក់ប្របួលមកថាតោះទៅរកកន្លែងបាយថ្ងៃត្រង់ឲ្យវាមានអារម្មណ៍ស្រស់ស្រាយថាទៅណាអងទៅកន្លែងមាត់អូមាត់អូណាអូទឹកហូរនៅចុងភូមិកៅទឹកហូររូរូនោះក៏នាំមកគេមកមុនតែគេមកដល់មុនខ្ញុំមកតាមក្រោយយុទ្ធពលប្រក់ហ្នឹងអាំងត្រីអាំងមាន់ហូបចុកជុំមិត្តភ័ក្តិហើយមានបងបងប្រហែលបងប្អូនប្រហែលអ្នកមកតាមក្រោយទៀតសបាយដែរជុំម៉ូតូខ្ញុំចង់ឃ្លាពេចសោកវិស្ទើខ្យល់អត់ឃ្លាទេចាំដូរជិះសិនពេលបាយថ្ងៃត្រង់ហ្នឹងថាអីថ្ងៃនោះមិនត្រឹមតែអាំងត្រីទេមានតាំងពីប្រហុកខ្នប់បញ្ជូកសាំងអប់ជាមួយនឹងស្លឹករមៀតហើយខ្ញុំនឹងយកបុក7មក7ខំឡើងលើដើមទាំងភ្លៀងអត់ទាំងល្អិលទាំងអីហើយទៅមកជុំគ្នាហូបបាយឡើងឆ្ងាញ់ក៏ប៉ុន្តែ GoPro ខ្ញុំយក GoPro របស់ Dean មកថតក៏នឹងមានបញ្ហាអីថតទៅវាលុតថ្មលុតអីវាក្តៅពេកក៏មិនដឹងក៏បានមានបានថតឲ្យបងប្អូនមើលណាខ្ជិលថតដល់ថតបានសកម្មភាពតិចតួចទៅអូខ្ជិលបងដល់ទៅមិនទេហើយខ្ញុំអត់ដែលបានចុះថតចុះអីមួយខែហើយតាំងពីខ្ញុំឡើងភ្នំជាមួយនឹងបងប្អូនបញ្ញាបងសែនអីជាមួយនឹងម្នាក់ទៀតផ្លេចឈ្មោះកាត់តបាត់វិញតាមថ្ងៃនឹងមកវាចូលមួយខែហើយថ្ងៃនេះថ្ងៃ24ថ្ងៃនោះថ្ងៃ25អញ្ចឹងចាំខ្ញុំទៅពឹសស្ដានៅកន្លែងណាដែលមានអាកាសញ៉ៃចាំខ្ញុំញ៉ៃបើអត់មានទេអត់មានអាកាសញ៉ៃទេអត់បានញ៉ៃប្រាប់បងប្អូនថាហេតុអីបានខ្ញុំបាត់មុខយូរម៉េះបាត់មុខដល់ចង់មួយខែហ្នឹង YouTube ដូចជា20ថ្ងៃជាងហើយដែលផុសវីដេអូចុងក្រោយតែពិតខ្ញុំរវល់មួយខែជាងហើយតែបានតែណេតណាតែណេទេសារយើងនិយាយរួមវាបញ្ហាសេដ្ឋកិច្ចកង់ស្ទើរខ្យល់ដុបធ្ងន់នេះកាន់តែកប៉ែតផ្ទះហើយបងមានផ្ទះខាងស្ដាំអត់ខាងឆ្វេងមួយនេះអូនៅខាងនោះមួយទៀតប៉ុន្តែអត់មានអ្នកនៅគាត់គេធ្វើខ្ទមយាមចការដូចខ្ទមគេប៉ុន្តែខ្ទមគេអើយធំជាងផ្ទះបងប្អូនអ្នកខ្លះគាត់ខ្វះខាតគាត់ផ្ទះគាត់ជាមមួយតូចមួយដូចមិញអញ្ចឹងខ្ញុំថាខ្ចោះនេះម៉ែទៅសរ6ហើយធំជាងផ្ទះនៅធម្មតាទៀតឯតាំងនេះទៅវាស្អាតខាងស្ដាំខ្ញុំហ្នឹង
គាត់ថាវាគ្មានដើមឈើពោះទេដោយសារគេកាត់ដើមឈើពោះពោះហើយគេយកអង្ការនោះប្រវាក់ដែរបងប្រហែលចំនួន 4-5 ឆ្នាំមុនដូចខ្ញុំធ្លាប់និយាយប្រាប់បងប្អូនដែរថានៅនេះដើមឈើដូចជាខ្លងហើយនិយាយរួមឲ្យដើមឈើនៅរបស់ដូចជាខ្លងអឺនេះខ្លងអឺផ្ចិតរាំងឆ្លេកចក្រមគឺស៊ីខ្សែផត់ពីកាប់ធ្វើចលងម្រេចកាប់និយាយរួមផត់ពីកាប់ធ្វើសសអបទៀតកាប់ធ្វើចលងម្រេចផត់ចលងម្រេចបកលបងអើអញ្ចឹងណាក៏មិនសល់ឥឡូវវាអស់ទៅនឹងធ្វើម៉េចទេហើយអ្នកដែលគាត់មកធ្វើអញ្ចឹងក៏ដោយសារជីវភាពដែរទេមិននឹងទៅរកអីកាលមុនមានព្រៃមានឈើដែលក្រុមហ៊ុនជាការស៊ូមិនទាន់ចូលគឺមានព្រៃមានឈើធំធំហាហើយទៅរកលំហូបចុកអត់ប្រវាក់ទេដើរបបបាញ់ដើរអីវាជាទម្លាប់នៅក្នុងស្រុកពូខ្ញុំទៅហើយរឿងបបបាញ់សត្វមិនថាមានបបបាញ់យកមកធ្វើអាជីវកម្មអីទេហ្នឹងសម្រាប់តែយើងដោះស្រាយជីវភាពប្រចាំថ្ងៃទេណាដូចជាពួកខ្ញុំក៏គាត់ធ្លាប់ដើរព្រៃដើរអីដែរគាត់ធ្លាប់ទៅរកអណ្ដើករកតាគួតណាបានអញ្ចឹងទៅហើយអ្នកខ្លះគាត់ទៅដាក់អន្ទាក់ជ្រូកជ្រូកព្រៃណាបងអាពេលដើមហើយជំនាន់ខ្ញុំនៅតូចតូចអញ្ចឹងបានរបស់ឲ្យនៅខាងស្រុកភូមិខ្ញុំបានរបស់ហូបរបស់អីគឺអត់ដែលលក់ដូរអីទេចែកទៅគ្នាចែកគ្នាជួនណាបានសម្លោះឆ្ងាញ់បានអីដួសហុចម្នាក់ចាំតាមអ្នកចិត្តខាងណាដល់ឥឡូវអត់មានទេឥឡូវរកតែកាពះចិញ្ចឹមគ្រួសារមួយគ្រួសារខ្លួនឯងរំគ្រប់ផងឥឡូវចែកអ្នកអ្នកដតីអញ្ចឹងណាបងមានបងប្អូននៅភូមិខ្ញុំអញ្ចឹងគ្រួសារខ្លះគាត់អត់យកតែមែនរកតែប្រហុករកតែអំបិលហូបគ្មានណាវាអញ្ចឹងឯងគេថាវាបញ្ហាសេដ្ឋកិច្ចគ្រួសារហើយនឹងបញ្ហាដែលយើងមិនដឹងទៅរកអីបាទរដូវខ្លះគាត់ដូចជារដូវដកដំឡូងដកអីបេះចន្ទីអីលីដំឡូងរើសដំឡូងដឹកដំឡូងឯណាណីហ្នឹងអានោះមានលុយបាទតែបើថាខ្វាក់ផុតពីរដូវហ្នឹងហើយមិនបាច់ចាំទៅរកលុយអីទេគឺវាពិបាករកហ្នឹងហ៎បងហើយមួយទៀតបន្ទាប់ពីបបាញ់សត្វព្រៃដាក់អន្ទាក់សត្វអីហ្នឹងអង្គប់មានអង្គប់កដោអង្គប់កហែនមានអង្គប់ដៃអង្គប់ធំគេប្រើខ្សែជុកធ្វើនេះហ៎ធ្វើកហៅកៃធ្វើហ្នឹងអំបែងកហៅខ្សែជុកកូនកព្រីអីចឹងណាអង្គប់ធំអង្គប់អីដាក់បានស្ពោចដាក់បានអីចឹងទៅតែក្រោយមកมันអាចធ្វើចឹងទេហើយចំពោះត្រីវិញតាមអូបងអូនតាមអូដែលខ្ញុំអាសាទៅដេកអាសាស្អីថតឲ្យពុកម៉ែបងអូនមើលហ្នឹងត្រីមិនបាច់យកតាណាទេហើយកាលមុនអត់មានប្រើឧបករណ៍ឆក់អគិសនីឆក់អីដូចឥឡូវទេបើពីមុនបើថាត្រីមិនលងហ្នឹងកាលណាដាច់ទឹកហើយដឹងតែយើងហើយបើមិនបាច់ទេបាច់អត់ឈ្នះបើយើងម្ដងធំពេកយើងប្រើនេះប្រើរបស់ធម្មជាតិទៅបំពុលតែវាមិនមែនធ្វើឲ្យពុលទេលក្ខណៈថាដូចជាស្អីដើមឈើភ្លើងដើមអីខ្ញុំអត់ដែលធ្លាប់អញ្ចឹងស្អីទេសំភីអីយើងដំដាក់បោះចូលទឹកទៅអាត្រីហ្នឹងវាសងល់វាហើតមកវាថាវាហើតមកវាដូចលក្ខណៈយើងធ្វើឲ្យវារៀងស្រឡប់អញ្ចឹងហើយយើងទៅចាប់ទៅច្រកបេទៅអាហ្នឹងវារត់ត្រីវាផ្ដើមតែខ្ញុំមិនដែលបានឃើញឮតែម៉ែពុកថាម៉ែពុកឯងលឺចាស់ចាស់និយាយ
បាទម៉ែគាត់និយាយថាអញ្ចឹងដែរអូមិនអញ្ចឹងទេយើងទៅធ្វើអីដាក់សន្ទូចដាក់បកាយនៅអូអូបានចេះតិចទេបងហើយមានត្រីខ្ញុំត្រីរស់ត្រីអីត្រីអីមកណោបាទអីបើតាមស្រែវិញបាច់ញ៉ៃយើងក្រងទៅទ្រូក្រងទៅលាយដាក់ដាក់ខែត្រីចុះក៏បានខែត្រីឡើងក៏បានហើយចង់ហូបត្រីម៉ាក់ណាក៏បានហើយដាក់សន្ទូចដាក់បកាយតាមស្រែដែលយើងស្ទូងហើយនឹងការខ្ញុំនៅក្មេងៗឃ្វាលកោបណ្ដាដាក់បកាយបណ្ដាជីវិតមានន័យបើត្រឡប់ទៅកាន់អតីតកាលវិញគឺថាជីវិតយើងបានអញ្ចឹងគឺល្អមិនចង់មានបានមានអីទេអត់មានស៊ីគ្រប់គ្រាន់សម្បូរសុបាយហើយសង្ហើយសោះបើរត់ត្រីតាមវាស្រែបើមាននឹងនៅណាផងណាសំណាឲ្យឃើញដូចឥឡូវដែរបងប្អូនឃើញប្រមិចអាសាទៅស្ទូចទៅអីនៅសល់តែប៉ុណ្ណឹងឯងហើយពេលខ្លះកន្លែងហ្នឹងគេដឹងទេបើគេដឹងគេប្រើអាដងផ្លុះទៅតិចមានប្រាដងប្របក់ដូចយើងដងមួយណាហ្នឹងដងផ្លុះហ្នឹងបាទនេះយ៉ាស្មៅស្អាតតែចកាគេទេបងប្អូនពីដើមមានត្រីមានអីតែឥឡូវអត់មាននេះតែនិយាយនេះអស់ហើយអឺនិយាយច្រើនហើយបងប្អូនមើលបាទសរុបមកវិញកាលទៅព្រៃឈើនៅអីទោះបីមុខរបរមិនសូវមានមែនទៅបានមែនតែយើងមានអីហូបគ្រប់គ្រាន់យើងអាចរកបានតែសម័យនេះព្រៃឈើក៏ហិនហោចអស់ទៅកាប់ឆ្កាកាប់អីធ្វើចំការទៅធនធានធម្មជាតិក៏អស់ទៅតាមនឹងឥឡូវចង់ហូបត្រីអីតើទៅព្រៃឡង់ហើយព្រៃឡង់ឥឡូវក៏នេះដែរមានទេសភាពមានអីស្អាតប៉ុន្តែគេហៅថារងនៅការគម្រាមមហៃណាបើខ្ញុំមិននិយាយច្រើនទេបងប្អូនយើងបងប្អូនអាចស្វែងយល់ខ្លួនឯងបើបាក់ខ្ញុំនិយាយអញ្ចឹងខ្ញុំនិយាយខ្ញុំអាចនិយាយខុសនិយាយត្រូវអញ្ចឹងវាប៉ះពាល់អញ្ចឹងអត់ចង់ទេគេនិយាយចូលអីនោះអោះវាចូលសិនទៅមុខសិនណានៅទេគ្នាយើងដល់ណាណីនេះទៅទៅព្រឺធ្វើត្រូវផ្លូវអត់ទេនេះណាដូចមានផ្លូវហ្នឹងទេមានផ្លូវហ្នឹងផងអូនេះតើឃើញដើមម៉ូតូតាំងវាយូរដើមនេះណាទៅណាទេវ៉ៃអូណូវាចូលក្នុងកម្មទៅហ្មងនេះអូអញ្ចឹងមកសាននោះថាតើនេះមានដានម៉ូតូទេទៅទៅតាណាអញ្ចឹងដានតែរស់សំងកើតឬក៏ទៅខាងនោះនេះដើមឈើនេះដែលដនឡើងចង់រឹងនេះទីតាំងរបស់ខ្ញុំអាសាមកបោះតង់នេះគឺក្នុងអាព្រំដីគេហ្នឹងឯងមានទឹកមានអីមានត្រីមានអីមកកំភ្លេតែលើជាការគេហើយមានតែលួចបោះតាមជាជ័យនោះឯងបាទមានឱកាសទៅណាឆ្ងាយទេរស់សិននឹងនៅណាទេទីទៅប៉ុណ្ណាណោះទៅដនThank you.
អីអ្នកបើក BC ទៀតណានៅហ៎តំមិននៅណាណានៅនៅកន្លែងចាក់មួយធីនមុនមួយធីនអើតាណាទេវៃអើអាផ្លូវទៅដើមលកាភុកដូចចំណនអឺចង់រឹងលើហ្នឹងហ៎ប៉ុន្តែអត់ទាន់ដល់ទេកាច់ស្ដាំមកចូលបន្តិចខ្ញុំស្ដាំអូកាច់ទឹកស្ដាំឆ្លងអូហ៎ឆ្លងនៅខាងអូអើខាងអូហ៎ចុះមាននៅវីលចូលមកពីផ្លូវតិចមកមានផ្លូវតែក្រាមមួយនៅវីលណាចេញមកខាងកើតវិញចូលមកផ្លូវធំតិចមកមានផ្លូវតែក្រាមហ៎អាផ្លូវកន្លងមួយទៅកើតហ្នឹងអើណាយជិះហួរដល់ដើមនេះរ៉ៃដើមនេះដនចង់រឹងរ៉ៃណាមកនៅវិញមកប្រាប់វិញកាច់ឆ្វេងមកឥឡូវទៅញ៉ៃបណ្ដាអីបណ្ដាក៏មានបានមើលផ្លូវមើលកន្លងម្ដងនេះបាត់ដានម៉ូតូអស់លីងអើទៅវិញចុះឡាក់ខ្វាយមកដាំតោយេនៅក្រោយសងបងអើយជិះហួរឡើយទៅញ៉ៃយកមានមើលមកដល់បាត់ដានម៉ូតូអស់លីងនឹងនិយាយខ្លះទេមិញនោះយ៉ាហើយស្មាតឃីងដល់កោះជិលតខ្សែជិលអីបានតអានថាដោតជាមួយវាទៅវិញភ្លឺដែរអត់វាឆេះដែរទៅឯនោះសោះអូមានន័យថាកន្លែងនោះខ្ញុំធ្លាប់យល់ហើយកាលនោះខ្ញុំធ្លាប់ទៅរកឃុំនៅហ្នឹងឯងជាមួយអ្នកធ្វើការជាមួយរកឃុំរកអីបានឃុំហ្នឹងកាលហ្នឹងតាមពិតមកដាក់បតឹងគ្រួចទេមកយកអ្នកគ្រួចមកទៀកមិនមានបានគ្រួចណាបានឃុំវិញឃើញដានម៉ូតូមកដែរចឹងចេះជើងមកមានដងនៅគេចូលនៅក្រោយណាដល់ទៅក្រោយវិញតដែរអីនេះអីគ្នាដែលខ្ញុំមកហ្នឹងគឺមានបានបញ្ញាមកពីភ្នំគាត់មកដែរភ្នំជីរោងជប៉ុនហ្នឹងគាត់មកមានបញ្ហារឿងកម្មវិធីកាត់តបន្តិច
ឲ្យខ្ញុំជួយដោះស្រាយឲ្យបានកម្មវិធីកាត់តវីដេអូប្រើមកទៅវាចោលវាចៃដនពួកខ្ញុំ3 4នាក់ខ្ញុំដនដេនហើយនឹងចាន់ធីនចាន់ឌីចាន់ដនចាន់ដេចាន់ធីនអត់បញ្ញាទេអត់ចាន់មកជុំគ្នាហ្នឹងណាតកោចាន់មកជុំគ្នាហើយហើយចាំទៅដល់ជាក់ស្ដែងនៅឃើញអីឃើញអីចាំបងប្អូនមើលតាមនឹងខ្ញុំថតខ្ជិលកាត់តច្រើនណាញ៉ៃ direct មកនេះបងប្អូនតាមនេះវាស្មើស្អាតទៅណាវាស្អាតអេបើមានដើមឈើមលុបធំយីទាំងយើងជ្រោះក្រំនឹងហើយយើងដេកមើលស្មៅមើលអីឃើញវាអូមកអែមយ៉ាងនេះអាផ្លូវកាត់ចូលមួយអេផ្លូវនេះទៅហ្នឹងគេមានដានម៉ូតូទៅអញ្ចឹងពួកខ្ញុំពេលមកខ្ញុំជិះមានចូលណាតាមនេះសោះតាមនេះតាមនេះខ្ញុំមកដើរមកថតទេបើសិនជាខ្ញុំធ្លាប់មករកខ្មុំរើអីខ្ញុំមកនៅតាមព្រៃទៅនោះមានអូមានអីកន្លែងហ្នឹងក្បាលអូតែភ្លៀងទឹកឡើងដែរហ្នឹងតែថាទឹកហ្នឹងអត់សូវមានសុវត្ថិភាពទេដោយសារវាបងប្អូននៅខាងលើហ្នឹងគាត់ប្រើប្រាស់ថ្នាំគីមីដើម្បីសម្លាប់ស្មៅសម្លាប់ល្បាស់គាត់ហ្នឹងឥឡូវអត់សូវប្រើកម្លាំងនេះម៉ានទេគាត់យកអាថ្នាំគីមីហ្នឹងឯងមកបាញ់ឲ្យស្មៅរីដូចស្មៅចេះចេះវិញឲ្យស្លាប់អញ្ចឹងណាវាអញ្ចឹងឯងក៏ពីដើមគេប្រើចបប្រើអីជំនះឥឡូវដូចមិនទេប្រើលុយហើយទៅទិញថ្នាំគីមីវាធ្វើឲ្យប៉ះពាល់ច្រើនដែរតែធ្វើមិនទេហើយដោយសារការយល់ដឹងនៅមានកម្រិតឬក៏មិនថាគាត់ងងគាត់អីទេខ្ញុំហៅថាអឺនិយាយរួមទៅផលប៉ះពាល់គាត់មិនសូវខ្វល់ទៅខ្វល់អំពីផលពលពេលខ្លះគាត់បាញ់អាថ្នាំពលថ្នាំអីហ្នឹងទៅឈឺដល់ខ្លួនឯងក៏មានដែរប៉ុន្តែធ្វើម៉េចគាត់ទ្រាំស៊ីឈ្នួលគេស៊ីអីបាញ់ថ្នាំហ្នឹងឯងដើម្បីបានលុយចិញ្ចឹមជីវិតជីវភាពមិនធ្វើចឹងទៅមិនកើតទេក្រុមទៅនេះអែមតាអូនោះឃើញហើយអើយចុះមានស្នាមកាត់ឈើថ្មីថ្មីទេណាអាមានឆ្លងអូទៀតឆ្លងឆ្លងអីចុះអូតែនេះដែលណែទឹកហូរជុំវិញហ៎ហើយដាក់ប្លង់កណ្ដាលហ៎តែដនថតអាដែលមកអត់ទេលបទៅមកនោះអាក្បាលលើនោះមានទឹកអូរជ្រៅទេតាលបមករកខ្មុំមួយអញ្ចែតែពិតមកដាក់បន្ទឹងគ្រួចទេតែឆ្លៀតរកខ្មុំបានខ្មុំយកខ្មុំនេះកាហ្វេឆ្ងាញ់ហ៎ចង់ផឹកវេផឹកនៅទីរំកន្លែងលើទួលយកកាហ្វេគាត់ជាតិមកស្មានតែយកមកមុនបាត់តាមទឹកនេះណាម្ចាស់គេទុកលើកញ្ចក់គេទុកទៅប្រក់ថ្មីទៀតព្រោះកញ្ចក់មិនឆ្ងាញ់ទេនេះទេអានោះ3 in 1បាននេះស្អីនេះអានេះអាចស្លាតេអាស្លាតេនោះកន្លែងចងរឹងពេញអែមហ្នឹងអ
កកទៅយើងពេញទៅកកមកនេះជាកាក់សំណល់យើងទៅគ្រប់គ្រងវាឲ្យបានល្អអូនេះមីឆ្ងាញ់ស្ទើរគេឧបត្ថម្ភមកនេះថ្ងៃនេះបានអស់ពុះមួយដេនតិចអញ្ចឹងមីណាស៊ីនេះនេះកាប់ទៅថ្មីមានតែពេលណាសាលពេលណាអូទឹកទឹកខតមួយថ្ងៃហើយតែអានេះភ្នំក្រហមគេនោះដនភ្នំក្រហមគេនេះឥឡូវទៀតអានេះទួលដែរតែអាចជិះម៉ូតូពីខាងលើបានគាត់អូតែខាងនោះមានភ្នំមួយដំណើរហត់នឿយការពេញមួយថ្ងៃកាលខ្ញុំដេកតែឯងដំបូងដេកតែឯងមកដេកអាលើភ្នំណាទួលខាងកើតគេចូលពីក្រោយផ្ទះនេះបើទៅតាមក្រោយនឿយប្តីតែឯងទៅបេះការជួយបេះអីកាលនោះមានត្រូវមានអីបោះតែគ្មានអ្នកមើលលើអត់មានត្រូវបោះអត់មានមើលដែរដដែលអូនេះគ្រឿងក្រៅរបស់យើងតាំងថ្ងៃណាតាំងថ្ងៃ20អស់ថ្ងៃ13ហ៎សាច់នេះដាក់ទូបកកលោដល់ថ្ងៃ24 10ថ្ងៃហ្មងខូចអីទៅខូចផងអឺមិនខូចទេមិនដែរវានៅទូកកយូរចាំទៀតផងទូកកចាំចេះតែវិញຕົកដឹងຕົកនៅណាបានបញ្ញានៅផ្ទះវងសែនទេអត់ហើយវងសែនផងអូទៅបាត់ហើយទៅចេះចឹងបានឆាតតបសោះមើលហេតតបបាទនេះបាទទៅចេះណាកៅមួយមានចេះមានណាស់បែរនឹងងាកមកវិញទេអូយប់ហើយជានឹងងាកចិត្តយប់មកបាត់ត្រែណាមិនប្រុសណាត់ប្រុសប្តីគេក៏មានស្រីអាប្តីខ្ញុំមានប្រុសឈឺអីបញ្ញាចូលទឹកឡើងអេបណាអេចាំមើលថ្ងៃណាមកដេកតែឯងម្ដងវិញទំនងអីនេះហើយចងរឹងអេកក់ទៅណាណាកក់មុនហើយដល់ទេអត់ទេជួបគ្នាមួយថ្ងៃហ៎អីវ៉ាន់នៅអត់ដេកច្រើនជាងនៅដេកអញ្ចឹងហ៎អីណាអីវ៉ាន់ច្រើនជាងនៅដេកបញ្ញាអូនៅអត់ដេកឡាពូវាយទៅຕົកមកទៀតចុំសត្វណែអធំមកទៀត iPhone អត់អស់ចិត្តទេទៅដាក់អីណា Canon មកទៀតយូយអាយើងចង់ថា GoPro ទៀតអា GoPro ទៀតនេះ12នោះអានេះ10ចា12ថ្មទុកនេះគឺខោចាថ្មពោះសអត់ថ្ងៃនោះថតដឹងកើតផងអាដែរដនយកមកអា12នោះលេងពេលវាក្តៅហើយនៅ50អត់នៅ 60% ថតលុតថតលុតថ្ងៃដុតត្រីដុតអីມັນខ្ចីថតទុកវីដេអូចោលអញ
យកទៅងាត់ក្រៅមិនកណ្ដាលទីអស់លុតដែរវាដោយសារថ្មខូចអត់បានប្រើខូចអាថ្មពោសស្ដាយហ្នឹងពោសខ្លះខ្លះថតឡំកោឡំកោចាពោសថាទុកនៅផ្ទះរហូតតែហ្នឹងថានេះទុកក្នុងព្រៃពី3ថ្ងៃណោះវាដល់អាយុវាណាចានេះអានេះថ្មខូចដែរខូចទេតើថ្មវាថាសាក់មិនប្រើក៏នៅខូចអាសាក់ទុកក៏នៅខូចទៅប្រើវាទៅប្រើវាត្រូវនេះលហើបអីមកទឹកផងថ្មនោះឡើងក្តៅថត់មិញគេក្តៅវាថត់មិញមិញទៅថាលេសហ្នឹងយោដាក់កាហ្វេនឹងគ្នាខ្លួនដែរឆ្ងាញ់មែនតើតែកាហ្វេគាត់ខ្លាំងដែរគាត់ដាក់ឲ្យខ្លាំងហ្នឹងចាស់បញ្ញាបាត់មុខមិនមើលនៅរស់ទេនៅរស់តើបងម៉េចកម្មវិធីកាត់តក៏ប្រើកើតអត់កំពុងតែរៀនសាកមើលបងរៀនទៅរៀនចេះហ្នឹងវាស្រួលជាងធម្មតាហ្នឹងថ្ងៃទី1ថ្ងៃរៀនវាទី2ហ្មងដូចបងណែទូរស័ព្ទអត់ទូរស័ព្ទកាត់នឹងខាញ់ Master ដល់ពេលខូចទូរស័ព្ទទៅកាត់កូទៅកាត់កុំព្យូទ័រប្រើ Adobe Premiere Pro ស្រាប់តែបាន iPad មករៀន Luma Vision វាញ៉ៃរញ៉ៃឡើងទៅរឹមដល់ពេលយើងចេះគ្រប់កម្មវិធីតាមខ្ញុំយល់ហ្នឹងចាបើយើងកុំឲ្យធ្វើអីទាំងអស់ម៉ាច់ទៅអីទាំងអស់ល្អស្រួលដូចទៀតអីក៏មិនកាត់អីក៏មិនកាត់ថតមិនថតឲ្យបានគ្រប់គ្នាអូដនថាចុះមកគុំគួរបានគ្រប់គ្នាប៉ុន្តែនៅតែមនុស្សម្នាក់ហ្នឹងហើយមនុស្សម្នាក់នោះគឺអូនទីរួចហើយទីរួចហើយបញ្ញារួចហើយជុំគ្នាហ្នឹងណាតែបាត់សមាជិកម្នាក់អេបាត់ពីរនាក់បាត់ចិត្តបាត់ប្រមិចដើម្បីជុំហ្មងនាម7នាក់វត្តភ្នំហ៎ចិត្តចិត្តទៅនៅនោះវត្តភ្នំជីស្មានវត្តភ្នំនៅពេញវត្តភ្នំជីយុតាមផ្លូវនឹងខ្ញុំឲ្យពួកម៉ែបងប្អូនមើលមកដល់ប៉ុណ្ណឹងឯងខ្ញុំភ្លេចជម្រាបសួរពួកម៉ែបងប្អូនអ្នកនេះមើលត្រឡប់សារថ្មីមកកាន់វីដេអូថ្មីរបស់ខ្ញុំក្រោយពីសម្រាប់រយៈពេលមួយខែជាងមកតាំងពីថ្ងៃទី25ខែ8ខែនេះសីហាថ្ងៃឡើងភ្នំទៅថតទីពីលើភ្នំតាំងថ្ងៃនឹងមកលោដល់ថ្ងៃនេះថ្ងៃទី24ខែកញ្ញាទៅបានខ្ញុំស្គាល់ធៀបកាន់កាមេរ៉ាមកថតវិញចឹងវាបាត់យូរហើយចឹងមានតែប៉ុណ្្នឹងទេបងប្អូនចាំមើលបណ្ដាបណ្ដាហីទស្សនាឲ្យមើលបណ្ដាបណ្ដាទៀតខ្ញុំមើលច្រើនទេមិនយល់ទេខាងនេះកាមេរ៉ាលេងកាមេរ៉ាមែននេះគេមាន iPhone ហើយក៏មាន Canon ទៀតហើយនឹង GoPro ទៀតកំពូលអ្នកថតហើយនេះពូអ្នកប្រើច្រឡំរកកន្លែងដាក់ថាំលេងបងប្អូនមើលសិនI'm not afraid.
បងប្អូនអរគ្នានេះជាទីតាំងសម្រាប់ខ្ញុំសម្រាប់នៅយប់នេះហើយអាយ៉ាមកហើយនេះគឺមានទឹកមានអីនេះស្ដាប់ទឹកហូរបានថ្ងៃនេះគឺយើងអាំងជើងគោមួយហើយទីតាំងនេះមិនមែនឃើញគឺមានដើមឈើទេទៅហើយមានដើមណែ5ដលឹងនៅនោះមួយហើយចងដបោពីនោះមកនេះមកហើយដាក់អង្រឹងទៅនៅទីអង្រឹងនោះវាមានថ្មមួយវាអាចស្មើធ្វើជាតុកបានណាហើយនៅក្រំគឺមានទឹកមួយនេះមកស្អាតអញ្ចឹងថ្ងៃនេះគឺខ្ញុំដេកស្ដាប់ទឹកហូរហើយយប់នេះបើមិនដឹងថាដេកប្រមាណនេះយើងមកជុំគ្នាច្រើនដែរ7នាក់ហើយចាំទៅបង្ហាញមុខតិចទៀតខ្ញុំបង្ហាញមុខឲ្យបងប្អូនមើលតែយើងមកមើលរៀបរាប់មើលរៀបរាប់មើលកន្លែងនេះសិននេះនេះគឺតុកនេះកង្ហាយកមកដើម្បីពេលក្រោយយើងបក់ហើយអប់បើកហើយខ្ញុំយកទៅបក់ភ្លើងដែរបក់ភ្លើងឲ្យឆេះហើយភ្លើងនោះគឺឆេះនោះហើយនេះដូចតុកចឹងនេះបានខ្ញុំយកមកដល់ប៉ុណ្្នេះទេហើយភ្លៀងមកយកបញ្ហាទេស្អាយើងមានដំបូលហើយដេកស្ដាប់ទឹកហូរនេះចាប់កូននៅនេះហើយបើយើងទៅមើល team work យើងបាទក្រុមការងារនេះយើងថតចឹងអញ្ចឹងអត់បាននិយាយច្រើនទេបងសិតតែជើងកាមេរ៉ាចឹងខ្ញុំអត់និយាយទេនេះបកព្រលើងមកអែមវ៉ាវអូនេះខ្ញុំមើលសាច់ហូបបានអីចេះហូបបានលោតបានហ៎យកសើជន់ណប់ហុយហុយនេះចិនស្រាច់តើចិនបែបត្រជាក់អើយកសាច់ឡាញ់ណាយើងបាញ់អាំងផ្សេងយីផ្សេងទៅពីចុចមកអូសាច់គ្រឿងប្រើចុចចោលយកនេះផងចុចបិទអូចុចយីស្រីស្រងបន្តិចទៅមើលមើលអីទៅអីចុះគេធ្វើគេចិត្តអស់ហើយនោះអូមិនមែនទេបាត់ម្ដងទៅអូនេះថ្ងៃនោះបានតែមួយចំណិតនោះមែនយកទៅហូបមួយចុងភូមិមែនឃើញថ្ងៃនោះបានប៉ុន្មានអ្នកនេះនោះប៉ុណ្ណាខ្លះ2នាក់2នាក់ចាច់ 2K24 សំសំលុយទិញបានផ្លូវគោទៀនឲ្យលុយគេទេណាដនថាចាំលុយចូលលុយចូលហើយក៏មិនឲ្យដល់នឹងរួចខ្លួនអត់ហ្នឹងនេះ20000ជាងអាប៉ុណ្ណឹង50ឡាជាង60ដឹងនេះនេះម្ចាស់គោឯងម្ចាស់គោឯនេះអានេះម្ចាស់គោអស់មែនទេអីយ៉ាអាយូយូយូលាល់មែនដាក់លេងម៉ូតតិចសោបាក់បើទេនេះរួចរាល់ហើយម៉ូតរួចហើយចាំតែមើលវីដេអូយកពីងប៉ុងអង្គុយដល់តែយកថ្ងៃនេះមានឡាប់យេឡាប់អីខ្លះប៉ុន្តែអត់បង្ហាញទេបង្ហាញអូបង្ហាញអូដនថាបង្ហាញដៅការផឹកស៊ីហីខែខ្ញុំខែជួថ្ងៃនេះថ្ងៃ24បិណ្ឌហ្មងសញ្ញាលៀងអានេះធីនដឹងបិណ្ឌហ្មងធីនខ្ញុំអត់ដឹងទេអូក្រឹមមិនរកឡើងអង្គុយមិនឈរតែឯងបើចឹងមកនេះគេយកដាក់នេះគាត់ឈ្មោះក្រឹមទៅពេលខ្ញុំទិញកាហ្វេជួបប្រពន្ធគាត់ជើងកាមេរ៉ាយើងនិយាយរឿងក្រឹមក្រឹមនេះអ្នកឈរនេះប្រពន្ធគាត់នៅទិញឯវ៉ាន់នៅកន្លែងដែលខ្ញុំទិញកាហ្វេអូគាត់មានប្រពន្ធអត់ដឹងដែរឆ្ងាយទឹកបាទចាក់ចូលក្បាលអស់ពីកន្លែងនេះទៅលើតែ
មានអីតែថ្ងៃលិចទៅដូចជាហ្នឹងប៉ុន្តែថ្ងៃបាក់អ៊ូហ្នឹងក៏អីអាមេឃមកវាកើតឡើងលឹបហ្នឹងនេះរៀលផ្លាំទៀតហើយបើឡើងនេះស្ដុកទៅព្រោះថ្មហ្នឹងធំណាឡើងណាអឺសំខាន់ទៀតខ្ញុំមិនដឹងតែប៉ុន្តែចូលទៅនេះមកតមុខទីមានវាលវាលវាលធំរ៉ៃគាត់ហើយស្មៅវាលស្មៅហើយឡើងទួលលើទួលហ្នឹងមានវាលទៀតដល់នោះរីហើយមកគ្របដេកហ្នឹងឯងម្ដងកន្លែងវាលហ្នឹងច្រើនគេថាហាត់ដែរលងវើយប៉ុន្តែឥឡូវតែបានចូលទៅនឹងវាតាមភាពមិនខ្មិចអូតាមនឹងអូតូចតូចអំភ្លើងដុតដល់កោដុតបញ្ញាតែអត់ថតទេថតដែរជាមើលបញ្ញាលិតផលចេញមិនខ្មិចអូកោបញ្ញាគាត់ថាគាត់ថានៅរស់ទេតូននេះអស់ហងទៅជិះមកទៅទេបកឡើងហ៎បកស្អែកវ៉ាន់យំនេះខែ50កលុយខែ100កលុយអត់គាត់មានប្រយោជន៍តែអត់ប្រយោជន៍អើកាយធ្វើធ្វើខ្លួនមានប្រយោជន៍តិចមើលនេះបកខ្ទឹមណាកូនបកច្រើនទៅអូនេះនេះខ្ញុំខៀលបោះបកភ្លាមបកអីបកទឹកត្រីហ៎ត្រីមិនមែនបកបកខ្ទឹមធ្វើទឹកត្រីយន់ទៅអត់មានត្រីបកទេអូទឹកត្រីទឹកត្រីមានតាទឹកត្រីតែដាក់រូបដាក់រូបកងហ្នឹងទឹកស៊ីដាក់រូបគោតែទឹកដោះគោដាក់សរុបខ្លាខ្មុំគឺជីគោក្បីដាក់រូបគោចូលចូលចំឡែកចំឡែកឡើងទៅទឹកស្រាមកណាទៅទូទៅទៅណាមកចំពុះប្រាប់ថាអ្នកដាក់ពូវិញនេះទៅចំពុះបាយបំពូតណៈពពូលពពូលដំណាក់ពពូលទឹកទេផងឥឡូវនេះគ្រឿងស្ងោស៊ុបអានេះគ្រឿងហូបគឺបន្លក់លក់នេះស្ងោស៊ុបពីនេះអានេះចំនួនដល់ផ្អែមស្ករតិចស្ងោស៊ុបអត់ចូលម្សៅស៊ុបមកគីឡូគីយកគីឡូខ្នោឧបត្ថម្ភប្រើខ្នោចង់មកជីវិតអីអូខ្នោអត់ឃើញឧបត្ថម្ភសោះបាច់លុបឌីរខ្នោអាចដកទាំងអស់ដកទុតបានដកបានទេខ្ញុំដកបានណាអូលេងបានហ្នឹងព្រះវិជវិជហ៎ខំថ្មីហ៎ទៅវិជអត់អត់ទេខំស្អីក៏បានដែរទៅកាប់ខ្ញុំចង់បានដែរបានបានក្បាត់មានប៉ុណ្ណឹងមែនសំណាងហ្នឹងលះហ៎ទៅមុខហ៎លះអត់កាត់ជ្រុងវាទៅកាត់ជ្រុងកាត់នេះទៅអញ្ចេះមិនទៅប៉ុណ្េះមកមិនចេះមកប៉ុណ្េះអូយជ្រុលយកអស់ពេកវិញប៉ុណ្េះហ្នឹងហើយអញ្ជ្រៀកអញ្ជ្រៀកក្រោមក្រោមសិនអញ្ចេះអញ្ចេះយកកាត់ជ្រុងព្រៃណាដេកសំហោះមិនធ្វើម៉េចសំហោះមិនប្រងចាំថ្ងៃណាបានហូបនេះមកកំពុងរៀបចំទេប៉ុណ្ណេះមកហានប៉ុណ្ណេះមកហានរៀបផង់ស្អាតហ្នឹងនោះកំពុងរៀបចំហានទៅអត់ការទៀតដោយសារវាគេចាំបោះនឹងនេះវិញលោជាងល្អមើលនេះទុកទៅបាច់ចាំចិនចាំហូបមិនចឹង
ញ៉ាប់ទៅណាទេមែននេះនេះតានេះស្រួលទេធ្វើមួយមួយអណាទៀតអញមិនខ្ជិលយកអញខ្ជិលព្រួយលៀនឃ្លៀនទៅតែគេត្រីអកុំអីហឹមគួយក្អីគេស្រួលណាស់ទេដេនយកចុងបញ្ញាគ្រុនមិនថ្ងៃដូចស្គមមែនយកបញ្ញាឈឺមិនថ្ងៃដូចស្គមជាងមុនមែនអត់នោះឡាប់ឲ្យឈឺនឹង10ថ្ងៃឯងឡោមនេះម្ដងមើលនេះអីលើប្រងធ្វើម៉េចទេដាក់នេះចំហៀងឯងដនអត់ដាក់ពីលើទេយកថាមនេះសិនចាំនឹងត្រេមកក្រៅមកខាងនោះយកថាមនេះសិនហ្នឹងតែបាទអញ្ចឹងមានថាយើងអាំងពីចំហៀងចំហៀងតាដាក់ចំហៀងមកបណ្ដោយទៅអត់មានអមមានគេមកដាក់ចុះបាក់ទេញ៉ឹងធ្វើម៉េចដាក់សងចោចောင်းទៅនេះដាក់ជៀបមកនេះមួយទៀតបងអូទៀបជ្រុលដាក់លើហើយប៉ុន្តែយើងយកទាញយកនេះដាក់ចុះអានេះអានេះមានជៀបបងណាទៅនេះហ្នឹងយកនេះមកដាក់នេះណ៎មកចាំអត់វិញចាអានោះអូកដៅអូខេក្លឹងក្តៅចេះអេមព្រោះក្តៅក្តៅមានអីត្រូវចងមានអីចងអត់នេះច្បាក់នេះយកមកចេញមកក្រៅសិនទៅចងឲ្យក្រៅសិនទៅចាំចង់ណាមកអញ្ចឹងវាក្តៅយកពាកវូប៉ុន្តែស្គាល់យកយកអីចង់អានទុកមានសឹងវារេរេមីសូឡាស៊ីដូអីអីណាជិញទៅណែងទៅស្រាយសិនទៅទៅទៅម៉ាច់ទៅស្រាយយកខ្លងតន់តន់ដល់ចាទឹកនឹងបញ្ឈរតិចមកឲ្យតពីមកអូខេអូខេធ្វើម៉េចឲ្យស្រេះជាប់ជាប់ហើយអូខេ stop save stop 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 អញមុនណាដាក់ខ្លួនទៅខ្ញុំគេស្រេះត្រូវហ្មងខ្ញុំមានដូចលំមិចនេះនោះអូយទៅខ້ອຍដាក់មកបាយแล้วកលិចហាច់ឌូភីងលំមិចស្អីយ៉ាងខ្ញុំចេះជាងម៉េចអូចូលអត់លៀងសិនហ៎លៀងរួចតើលៀងរួចតើលៀងរួចហើយនេះលៀងពីថ្ងៃមុនហ៎អូលៀងពីថ្ងៃមុននេះនេះអត់អីចាប់បោះមកលៀងផ្លែតបានអរេសំយងមកក្រោមមកសំយងឲ្យដល់ត្រឹមនេះមកបានវាលោជាងបានដាក់ដំណាងខ្លីយកលៀងពាក់បដ ாய் មកពាក់មួយនេះបដ ாய் មកត្រូវខ្សែប្រឡៃខ្ញុំចង់និយាយថាធ្វើម៉េចយើងអាចឈើជើងយើងប្រទៀបមកបាទជើងទីជើងណាបាទណាហើយជើងចាញ់ហើយជើងបាក់មេបាក់បាក់មេបាក់អូខេអឹមនេះយើងទាញមកនេះទៀតក៏បានដែរអូឡើយទៅអូក្តៅទៅនេះទាញខាត់នេះមកដើម្បីឲ្យវាខាត់នេះហាប៉ណ្ណេះមកបញ្ញាថតអីតើប៉ណ្ណេះគូថាថតអីប៉ណ្ណេះថតលេងលេងអូក្តៅ
ចំហាយចង់ចេះសិតជើងកាមេរ៉ាចឹងឯងឲ្យទៅមកគ្នាច្រើនចឹងឯងអាធ្លាក់ហើយនេះដាក់អំបិលដាក់អំបិលបន្តិចបានបានវានេះបើវាអត់លោតខ្លោងហ្នឹងអំបិលចុះវាណាយកអំបិលមកទៅដល់អូមើលសុបអំដាក់ទៅប្រកបជិះមានអំបិលនេះបាត់មានអំបិលបុកទឹកផ្លុកកលាញ់ហ្នឹងមើលវាមានអឺទីនហាមយកស្ករមកអាយ៉ាខ្ញុំទៅយកក៏បានអំបិលស្គរទុកឲ្យមងសែនអ៊ីវ៉ាន់បានទៅចេញទេនៅពេញនេះអឺពេចចងណាតែគេតែគេអត់ស្គាល់អត់លឺតែវាធន់ស្ដាប់ទឹកហូរវាលឺទៅទឹកហូរអូអញរំដនអូដឹងប្រមាណផ្លង់ទេតាមនេះហ៎បុកមួយមួយអូបុកមួយមួយក៏បុកចានហ៎មួយមួយខ្លាំងខ្លាំងដាក់ស្ករអឺដាក់អំបិលហ្នឹងណូណៅវិញតែមកផងគាត់ចិត្តថាបុកខ្លាច់បុកខ្លាច់ទៅច្រើនទៅចូលប៉ុណ្ណាមានដាក់មួយនេះខុសហានបុកបើនេះហ៎ចូលស្មោហ្នឹងណូទៅចូលអីណូយកនោះបានសំអត់មានដីហើយខ្ញុំដាក់ទាំងចូលមួយនោះមិញហៅបែងខ្លួនឯងផងទួយនេះហាន់សិនទៅមិនកើតមើលវាអត់ធ្វើបដាក់លើដីវារកជាងមើលទៅអឺមិនឃើញដាក់ដីមកដីកប៉ាំងណាចង់ធ្វើប្រឡោះឆ្នៃប្រឡោះមួយបុកនេះឲ្យវាស្ទៀតតែមានទឹកដីខ្ញុំនេះចាំកាប់ទៅជើញមានដាក់ខាងនេះលើទៅឆាប់ចិនអាក្រមវាគីអាក្រមភពរ៉ាប់រ៉ាប់តែមិនអូកុំដាក់គិពេចឆ្អិនខ្លោចលើគិពេចជិងឆាប់ចិនអានឹងឆៅហូបឆាញ់ដែរអូធ្វើទៅដាក់អើអូឆៅសោះមកមកអូចាំដែរបាយវល់ក្នុងនោះឆាច់ឆាច់ទៅយើង10ថ្ងៃហ៎មែនតាំងថ្ងៃ13ហ៎ថ្ងៃនោះតាំងពីថ្ងៃខ្ញុំឈឺអឺ10ថ្ងៃឬខ្លះសេទុកឡើងកករឹងស្ដោក10ថ្ងៃតែគុណភាពវាអត់អីទេណ៎ដឹងថាវាប៉ះពាល់អីអត់ដឹងដែរមិនយើងអាចហូបបានយល់ក្ដៅនឹងចិត្តភ្លើងមុំថាសាច់នឹងដាក់ចូលឬឆ្អិនអញ្ញាខ្ញុំថតបន្លែតិចមកហើយដាក់ហូប
ពេលហូបក្រំយ៉ាងខ្លាំងទៀនដល់ហើយវាក្តៅខ្លាំងហើយដាក់ក្រំមិនតែយើងដាក់ខាងអូខាងអូខ្ញុំមកគិតចុះតើតាទៅវាចំហាយក្តៅបានទាំងលើទាំងក្រោមឥឡូវដាក់អីចឹងតែអស់នេះយើងដាក់ភ្លើងឲ្យឆេះឲ្យខ្លាំងលើទៅហ្នឹងចឹងអូខេចុះបងខ្ញុំនិយាយថាមិនមកឡូវហើយនិយាយច្រើនខ្លះទៅនេះដាក់អស់ចេះមកមកអានេះយើងដាក់ទៀបចេះតែវាក្លាយទៀបនោះទៀបនោះទៀបនោះអត់អីអត់ក្លាយទៀបណាទៀបណាវាអត់ទៅប៉ុណ្ណេងកាត់មុខបន្តិចជាប់ជាប់ស្មៅដល់កាត់ទៅមុខបន្តិចហើយប៉ុន្តែនេះតែថាវាវិញយ៉ាងពេកទៅមែនណាវាជក់ស្មៅវាមាននេះណាឃើញស្មៅតាចុំចេញជួយជួយនេះទឹកអ៊ីវទឹកអ៊ីវគេចង់ជក់កោះកងឡោវិញប៉ណ្ណែដេនដៃដៃស្បើទៅប៉ណ្ណោះហ្នឹងហើយអេចិត្តភ្លើងហួសទេអោមើលកាត់មកហើយហូបពីឥឡូវទៅហ្នឹងហើយហូបពីឥឡូវប៉ណ្ណេះអូខេទៅតណាក៏ត្រូវដែរតោះឲ្យទៅក្តៅទៅក្តៅហ្នឹងហើយប៉ណ្ណឹងហើយអេមអូខេអេមអាមកដល់ថាអូនអីថ្ងៃហ្នឹងចាំប្រាប់បងចាំបងអីគួរដកចិត្តប្រាប់តែរកអីចងនេះតំបោមានតាខ្ញុំខាងយកដាក់អេឡិចត្រូនិកទៅទុកទៅព្រោះទីសាក់ទីទៅយកគេដាក់អត់មានគេអត់ខលរឿងណែតែទេចុះនេះយើងធ្វើមិនចងខ្ពស់ហីបើថាអាយហ្វូនហ្នឹងសាំសុងខ្លាំងជាងអាយហ្វូននេះឈើបានមកໄວតតតតគួយ៉ាងជាក់ភ្លៀងហើយចុំគេស្រាយមិនខ្វៃទៅបោះកូនមួយកូននោះកូននេះអោគេស្រាយមិនហ្នឹងអានេះខ្ញុំអត់ចេះចោលនឹងចោលមិនអីជាប់ទេអូមកមែនទេណាទីតែបាត់មិនបាត់ទៅស្វាយហ៎ទៅវាជាក់ជុំចឹងណានេះឥឡូវឃ្លៀងនេះចុះម៉េចនេះមិនមកណាលូទៅទៅយើងមកថាវាចៅដល់តនហើយទៅក្របដាក់ក្របសិនណាយកក្របវិក្របសិនណានោះក្របមកក្រោមអូមានមកអូយទៅណាទៅទៅទៅមកដាក់ក្របនេះឲ្យទៅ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 យកក្បាលចុះមកបាទកណ្ណាចុះមកវិញ
យូរមកណាហែនបាក់ទីយូរហើយដល់ពេលមកកម្មវិធីទៅព្រៀងអីណាទៅទៅនេះទៅជិះកំដៅតាក់ត្នោចុះអីថាប្រំធ្វើម៉េចគ្របនេះបណ្ដោយអត់ធ្វើម៉េចចុះអរនេះຕົងចាញ់ចុះប្រំថាគ្រោះឲ្យខ្ពស់តាអោះមកចូលជន់មានកាត់ទេកាត់អីយើងចង់នេះឲ្យតែមានដំបូលសិនណាចាំឲ្យបាត់គូលមិនទៅទៅជួយតែមានធ្វើវិញអញ្ជើញឥវ៉ាន់ចូលក្នុងយោលោកតាំងតាំងខ្លួនយកយកសាច់ទីតាំងតាំងតាំងអាយផេតរបស់ខ្ញុំដាក់នៅក្រោមនោះលៀងហើយបញ្ញាអូច្រកតាំងណាភ្លើងនៅឆែងភ្លើងវាភ្លៀងចេះទៅមានអំត្រជាក់ល្អហើយឲ្យទៅភ្លើងឆេះទៅបងប្អូនគ្នាឥឡូវនេះគឺភ្លៀងហើយហើយទីតាំងដែលយើងអាំងហើយកូនអាំងជើងកូនហ្នឹងគឺអត់មានអីក្របទេតែយើងប្រក់ដវល់មកកន្លែងដើម្បីយើងអង្គុយជុំគ្នាតែឥឡូវកំពុងតែធ្លាក់ភ្លៀងមែនទែនមកតោះឲ្យដេននឹងដនចាប់ការឲ្យពេញមួយហើយកញ្ញានេះមកអង្គុយសង្ហមអឺទឹកអស់លើដកខាងនេះមកចាំមកអូឈូអីរអីរទូចេះបានតែវាភ្លៀងអត់អីតែមានឈើបងធ្វើម៉េចលើចោឲ្យទៀមចេះហើយគឺត្រាក់មកអត់ពិបាកដកទេហើយនៅខាងនេះក៏ដូចគ្នាមិនក៏ដូចគ្នាចឹងវាស្រក់ទៅរ៉ាប់រ៉ាប់ចឹងទៅចឹងវាអត់ដកទឹកនៅនឹងនេះទេហូបសាច់ទៅលេងបាយមកគ្មានបាយមិនត្រូវហូបអីគេដែរលៀងទៅភ្លាមទៅអូបញ្ញាសំញ៉ាំផងតើបានទេ
ទឹកគ្រឿងនេះមិនថែមិនអីទេថែមកពីលើមេឃហ្មងយ៉ាមានកបាត់ទៀតអត់គណអត់គណសុំមកយ៉ាងបងអូអូនទៅហ្នឹងមកមកកំមកសុំហាន់មួយហ្នឹងនេះណាប្រាំមកបងខាងណាចិនខាងនោះនេះលោកបាយទៀតវិញទីទីទីឈឹមឈឹមទៀតតោះទីយើងហាក់ចិនដាក់ដុំនេះបណ្ដោយទៅវ៉ាចុះមិនមកអញ្ចឹងបងវ៉ាពេញឆ្ងាញ់នេះវ៉ាវ៉ាអូក៏ទៅទៅញ៉ាំញៀមកប៉ះលេងញ៉ាំរំអូឡំពីណាទៅវិញទៅណាមកទៅអានេះខ្ញុំដាក់ចូលមុខរីហើយអត់ឲ្យទេពុតយ៉ាងនេះមុខនេះចិត្តខាងចឹងដែរអូយីនេះវ៉ាយើងទៅហៅអើយនេះទៅយកណោះបាទចុំនេះចិនពេកបាទមកលីករីងថប់តិចយករកកន្លែងចងទៅមកយើងដាក់ផ្លូវហាមសិនយើងដាក់សាច់នោះទៅចុះយើងយកនោះហ្នឹងណាទៅណាយើងយកដាក់ញ៉ាមើលហេតុក្រកបែកអើបើអេក្រង់ដាក់ខ្ញុំរត់ចុះយើងដាក់មកគៀកនេះទៅដឹងបាច់កោថាធានទុបទុបទុបមកបាច់កោទុបកោអូខានេះវាអលអលអលនឹងឈើឈើឈើតគុនឈើដាក់ក្រក្រៅមើលយីតាយកសើមកដល់អូខេបាទអូខេអានេះយកបបលមកបើបើអាចអិនទួនហ្នឹងហ៊ឹមនោះនោះនោះតាបញ្ញាតុបបាត់អូតុបក៏ល្អដែរស្អីស្រួលកាត់ហ្នឹងអឺក្តៅហ្នឹងអូមកបងចាំមួមួមកណៃបាទណោតតែខ្ញុំមើលទៅដូចដូចអត់អិនពេកអញ្ចឹងខ្ញុំយកវាដុតថែមតិចទៀតហ្នឹងយើងតម្រូវតាមមែនបាក់ចិត្តទេគ្នាដាក់ស្ទឹកតែនេះនឹងស្ទឹកអូនគឺហើយរត់ស្ទឹកស្ទឹកស្ទឹកណាស្ទឹកជំរោចឹងហ្មងអូរត់នឹងតំណងឯងបានហើយប៉ណ្ណឹងណោះយុទ្ធហាន់ទៅកាន់ទៅភ្លៀងកាន់ទៅភ្លៀងមែនពេលកាន់តែខ្លាំងហ្នឹងឯងបាន់ខ្លះខ្លះគឺរងពេលទៅដើម
นาะบ้านยกตระไอ้ไอ้เนาะบ้านตึกบ้านตึกหอยเด้อตึกน้อยตึกน้อยអត់ទៅបាទគឺចាក់ជុំទៅរបស់បាទចាក់ជុំនេះเลี้ยงเอ้ยบูดเอ้ยตักจิโลนอลีตักเลี้ยงตาลบเตอร์ลบเตอร์มีตะกอบักเชื้อไทม์ทีกลบนั่งห้อยเองเขาจุกเองมีกาปีนี่ก็ว่าวิชาบลดเลยตักเลี้ยงอันนั้นหาทางเล็กขนาดครบเพลิงนี่มีจับเพลิงเองไอ้นาจีอะไรเนาะเอ็นบดาบดาหกบดาบดาไอ้บ้าครับเลือกเราไอ้นี่กินกินดินในบ้องโบ้เลยดินในว้ายฉันก็กินมวยดินในมินในเจอเจียงตราแฟนตี้เหรอจมเพลียงกันครั้งว้ายเป็นกินดินในเจ็ดได้ดิไอ้ไม่เลี้ยงเลี้ยงเป็นเต้าอย่างเงี้ยนี่น่าโรคอะไรหันเกยอะหนาคือหันไรหนาไหมเหรอเป็นใครกำลังอุ้ยโรคอะไรหันเคยดิอยู่กําราโชว์เพิ่นเอากาดิอับยืนตะนีเด้เนี่ยลูกมันตะนีเด้เนี่ยลูกนะตะนีเอาเรื่องตักเหรอเออๆๆเฮ้ยถ้าเธอนายกําขวอนายถ้วยถือទៅคราวนี้ให้กะเล่นจิ๊บคลั่งให้นี่ให้จังได้จังนะให้นายอาจญัยบ่จังโจตามนั้นอ่ะญัยไปเลยเออมันเล่นไปเนาะจมตะนาเว้ยโอ้ตาลงตาลงให้นังอะไรเด้โอ้ตาสาบนี่นี่ตาสาโนตาไปเต้หลักเชอร์ทอมจิตนะหลักเชอร์จมรอกลายจะอันเคยละนี่อืออันนี้แร่เนี่ยไอ้แก่แร่แร่แร่ฮ่าดังดูตรงนี้อ่ะหมดอ่ะหมดโอ้ไอ้ขับนี่หมดอ้าวน่ะตะลุกนะข้างในดีอืมเอ้ยมาบ้างอาเต้ก็มัดอาเวนี่อาตุนี่มุดเพียงอันนี้เด้อสลิงมันสามมือเพลียงไอ้กลายนี้กลายยืนกรอบกับไอ้เพลียงโจ้เป็ดบาดอ
បើយដាក់ចំល្អយ៉ាងនេះហូរចានមកដែរអេផ្លូវនៅឆេះទៀតណាណារៀងហើយកំនៅកន្តើយើងមកហាន់សាញ់គោហាន់យកតែកន្លែងឆ្អិនបានហើយណាប្រូយើងហាន់សាច់គោដើម្បីយកទៅញ៉ាំអស់ផ្លូវឡាក់អស់ផ្លូវណាអស់ផ្លូវដែរមើលមើលបើកមើលបើកយ៉ាងម៉េចមើលបាត់រីមបឡាវកោប្រូខូចថ្មហើយអូបាត់ទៀតរ៉ែមែននេះភ្លឺហើយភ្លឺមកពីនេះទេបាត់ត្រីឡាវផៅវិញអោបចឹងអស់ហើយខូចហើយខូចហើយខូចហើយខ្មោះនោះបាននេះប្រើជាមួយគ្នាអូមុតបកគេមែនណាចុះនេះអានេះមុតមុតអានេះក៏មុតដែរមុតទាំងអស់សំលៀងហើយយកគេមុតធ្វើយ៉ាងដៅវិញអត់មានហាន់ទៅនោះណាមកចង់មកហូបអានខ្លួនឯងមិនទេអរនេះសុំដែរខ្ញុំនោះរស់សាច់ម៉ានហ្នឹងយកជីតបិចមួយឲ្យអូនយកនេះហៅឡងឆ្អែតអស់អានឹងមិនដល់អស់មិនតិចផងជើមិនដល់អស់បាន 10% មែនហ្នឹងមិនព្រោះចេះរីលឹកលាទេទៅមកអឺអូអឺណែអឺញ៉ាញ៉ានេះញ៉ាជាតិជាតិជាតិរយឬក៏ជាតិជាតិប្រៃហើយទុកលេនោះរបនមិនរបនទេរត់ធ្លាបនលេងរស់ហើយដាក់ចេះមកឆ្លាតផងមើលយេវល់អត់ទេក្តៅហើយអានេះឡើងខ្សោះនេះ
អូក្តៅជ្រុលក្រំឡើងក្រំចង់ខ្លោចខូចខូចឃើញខូចចាប់យីដែលប្រើផងអត់កាត់ទេអើយអឺលបបាត់នោះម៉ែយកត្រាអូមិនធ្វើបាក់គ្នាទេដៅពេកអូខេមិនមកបង្ហាញមកក៏បង្ហាញអីល្ងីល្ងីដោះអាវងីទៅអាវដល់លើភ្នែកកម្មគេល្ងីត្រូវពាក់អាវអត់មែនដោះស្អាតដោះស្អាតពេលភ្លៀងត្រូវបាំងឆ័ត្ររងីត្រូវពាក់អាវពេលផ្ដាសាយយើងប្រើសូរ៉ាអូយប់អត់យប់ឡើយបងអូននេះល្ងាចហើយហើយភ្លៀងរាំងហើយហើយមេឃស្លាអញ្ចឹងហើយខ្ញុំអត់មានថតទៀតទេតែសារយើងថតប៉ុណ្្នឹងហើយណាមួយយើងជាប់កន្លែងស្អីតិចតួចយើងប្របាក់ថាបងអូនអញ្ចឹងអធិស្ឋានផងរឿងយើងកាន់កំប៉ុងកាន់អីវត្តកើតទេព្រួយវាជាគំរូមិនល្អហើយសម្រាប់បងប្អូនឬក៏បងបងឬក៏ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលទៅតែពេញវ័យឡើងបាទអញ្ចឹងកុំយកត្រាប់តាមអញ្ចឹង Don't try this at home You can try this here ចាំតែណោះណាយអើជើងគោមួយតោះហូបឡើងឆ្អែតគ្នាប្រហែល7នាក់ហូបអត់អស់ហើយណានេះ7នាក់ណាណាដាក់មើលយកណាបើយកសើសើហ្នឹងញូតិចមួយណោះទៀតមកចំណាក់ទៀតមកម៉ាឡេយ៉ាទៀតញ៉ាំចំយូលេងញ៉ាំចាំអត់បានដែរខំចិត្តចុងក្រោយបានមកខ្ញុំអូមិនបានមើលមើលខ្ញុំហូបទេដល់ដឹងហើយខ្ញុំចេះថតមានបានមើលណានៅទៅហូបនៅអីតើស្បឹកនៅកកទៅណាហូបនៅឯណាទៀតហ្មងលើតើទៅហូបបានតែមកអាំងដល់យកអូចាំរកថានេះមកបែកខាងនេះគឺតំសម្រាប់កក់ប្រមូលការទីនេះឥឡូវយើងនឹងស្ងៀងហើយអើមកតំខាងនេះមកបែកខាងនេះគឺកន្លែងយើងអាំងអូបងប្អូនគ្លបមើលវីដេអូខ្ញុំនេះមុខដូចកុយមែនអត់បងកុយហើយនេះក្រាំងយើងទៀតហើយយើងចូលតាមទីហើយបាច់មករដងគេច្រឡំហូតមានឡានគុយហុកឡាយយកមកកុយមែនកុយទេក្រាំគាត់ចេះជាងកុយកុយអត់ចេះទេចេះហ្នឹងអូអានេះអត់ចេះហ្មងហ៎អូគេចេះហើយឡើយអូមិនចេះតាំងបដៅកុយបាច់ចេះគេមានដល់នោះទេយើងអត់ចេះយើងនៅនេះមែនអត់
អូម្នាក់ម្នាក់គឺថាទៅផ្ទះហើយរៀបចំទៅផ្ទះអូរៀបចំឆ្អែតដេញឆ្អែតនៅដេញហ្នឹងបន្តែឆ្អែតនេះនៅណាដូនមិនអីអើញុំបានហើយបងប៉ណ្ណឹងឆ្អែតហើយញុំស្រីមកអត់ដេញនេះទេអីអត់ទេបងថ្ងៃហ្នឹងនេះមានជីជាប់ជីជាប់ហើយធីនទៅដែរទៅជីជាប់ដែរដេញជីជាប់ដែរហេជុំស្ងាត់បាត់ហ្នឹងជីជាប់ដែរមែនអត់មានជីជាប់ទេអូទៅខែនាងហ៎អឺនេះជើងគោរបស់យើងក៏នៅបានប៉ណ្ណេះដែរនេះនៅប៉ណ្ណឹងអីគឺថានៅច្រើនមានតិចទេបងឃើញប៉ណ្ណេះហើយថ្ងៃនេះអ្នកដែលទៅផ្ទះគឺរួមមានបើស្អីពីណាក្រំក៏ទៅមុនហើយមានដនធីនដេនដនដេនធីនហើយអើយរុន4អ្នក5នាក់ទៅមុនហើយនៅខ្ញុំនឹងបញ្ញាអញ្ចឹងខ្ញុំនឹងបញ្ញាគឺនៅដេកនៅនេះហើយយើងព្រឹកឡើងចាំយើងគិតគូររឿងឆ្អឹងរឿងអីហ្នឹងស្ងោសុបស្ងោអីព្រឹកឡើងទៀតហើយខ្ញុំដេកចាំកន្លែងនេះហើយបងប្អូនប្អូនសាប់ប្អូនប្អូនទាំងអស់ប្រហែលអ្នកក៏ទៅវិញអញ្ចឹងនៅខ្ញុំមួយបញ្ញាដេកនេះហើយអត់អីទេបងប្អូនមានតែប៉ុណ្្នឹងទេដោយសារហូបចុកបើសិនជាបើសិនជាអីគេថារឿងហូបខ្វះអីហូបអត់មានអីខ្វះទេហើយអត់បានហូបបាយទេតែខ្ញុំឆុងមីឆុងមីទៅលាយជាមួយសាច់គោហ្នឹងមិនឆ្ងាញ់ជាងហូបឆ្អែតមកគ្រប់គ្រាន់ជាងវីដេអូពេលយប់មានតែប៉ុណ្្នឹងទេចាំជួបគ្នានៅពេលព្រឹកបងប្អូនហើយកន្លែងដេកខ្ញុំគឺនៅកន្លែងរឹងដែលខ្ញុំថតបង្ហាញបងប្អូនតាំងពីថ្ងៃហ្នឹងឯងហើយអធិស្ឋានផងបងប្អូនហើយរូបភាពថ្ងៃនេះគឺអត់សូវជាល្អទេដោយសារវាមានដូចជាអានេះបាទមាននេះអញ្ចឹងអធិស្ឋានបងប្អូនធ្វើតែយូរយូរម្ដងហើយសាច់នឹងបើសិនជាអត់មានណាអញ្ចឹងជួយតិចតួចទៅវាហូបទៅវាអត់សូវមានជាតិទេបើយើងហូបទៅតិចខ្លាំងបានថាមួយចានចកឹះហីលែងអីហីលែងហូបកៅដែរតែនេះហើយផ្លូវក្រោយមួយយើងហូប6 7នាក់ហត់អស់ទេបងប្អូននៅសល់ទៀតមិនទាន់អស់ទេចាំមើលស្អែកឬក៏យប់នេះហើយយប់នេះហើយបន្តិចទៀតប្រហែលជានៅហូបទៀតប៉ុន្តែស្អែកនឹងអសល់ហើយសល់ដល់ស្អែកនិយាយត្រឡប់ចុះត្រឡប់ឡើងអត់អីបងប្អូនចាំជួបគ្នានៅពេលព្រឹកណាចាំជួបគ្នានៅពេលព្រឹកណាហ្មងចាំជួបគ្នានៅពេលព្រឹកពីត្រីសួស្ដីហើយខ្ញុំពាក់មួកឡូតទេថាពាក់មួកយើងបាំងសក់អត់សក់ជាងពាក់មួកជំនួសបាទចាំជួបគ្នាស្អែកបាយមែនពីត្រីសួស្ដីកំពុងទៅហូបហើយនោះហូបត្រឡក់អីអូគេថែមបាយទៀតបាយបញ្ញានឹងដាំគ្មានបានលាបងប្អូនតាទេងើបទៅដេកតាមពិតធីនគាត់ដេកមួយសាហើយនេះមើលមុខអ្នកដេកងើបមាញ់ងើបបដាក់ទៀតហូបទៀតបាយមកតងបាយមកអីប៉ុណ្ណឹងឯងចាំព្រឹកនិយាយគ្នាទៀតជំរាបលាបាយបាយណូនៅកន្លែងអង្គរអូអែមតាមមានភ្នក់ភ្លើងបែបនេះគឺត្រីសុកមកទេបងអើយ